ក្រសួងមិនបដិសេធនៅក្នុងការជួបប្រជុំដោះស្រាយតាមស្នំពរបស់អាញាមុងរដ្ឋាភិបាលកម្ពុជាសម្រេចមិនយកពន្ធនគរនាំចេញទៅណាតម្លៃកៅស៊ូនៅសហគមន៍អភិវឌ្ឍកៅស៊ូជួបការលំបាកដូច្នេះរដ្ឋាភិបាលកម្ពុជាសម្រេចមិនយកពន្ធនគរនាំចេញទៅណាតម្លៃកៅស៊ូនាំចេញក្រៅមួយពាន់ដុល្លារនៅក្នុងមួយតោនទេយ៉ាងណាក៏ដោយលោកញ៉ាមុងរដ្ឋាភិបាលដែលជាសហប្រធានក្រុមការងារផ្នែកកសិកម្មកសិឧស្សាហកម្មបានមានប្រសាសន៍